ស្ទែនកាមទៀតហ្នឹងស្ទែនកាមទៀតជា3 300 300ជាង300ស្ដាយ300ស្ដាយដល់ជួយទេទៅថតទៅចឹងដល់ក្នុងវះមួយទៀតហ៎ហើយនេះគឺស្រុកមួយសំមានគ្រឹបណាអត់ទេយកអាថ្មីមកពីខ្ញុំឃើញស៊ីពូមានពីគ្រឹបមែនណាអានេះតែហៅថាអត់មកទេឡាស់មកកាអានេះអាថ្មីពីគ្រឹបអាចាំមើលមក3គ្រឹបអាចាំពីតែគុំមកមួយទៀតលោកបោអត់ឲ្យស៊ូទៅណាកាពី